ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងតារាចម្រៀងអុកសុគន្ធកញ្ញាចំណាយពេលប៉ែមល្ហែមជាមួយស្វាមីនៅអូស្ត្រាលីមុនពង្រឹងសិល្បៈតាមរយៈការប្រគំតន្ត្រី ទោះមិនទាន់ដឹងពីពេលវេលាជាក់លាក់ដែលតារាចម្រៀងអុកសុគន្ធកញ្ញាចេញសូឡូខនសឺតក្តីតែអ្នកគាំទ្រជាច្រើនសុទ្ធតែអន្តរសាចង់ឃើញការវិលត្រឡប់មកសម្ដែងនៅលើឆាកតន្ត្រីតែម្នាក់ឯងរបស់តារាចម្រៀងដែលមានឥទ្ធិពលរូបនេះមិនថាអ្នកគាំទ្រជាអ្នក ក្រៅសិល្បៈនោះទេសូម្បីតែតារាចម្រៀងមួយចំនួនសុទ្ធតែរងចាំការស្រែកហ៊ោជាមួយអ្នកម៉ាក់កូនពីររូបនេះក្រោយកូនប្រុសទី2រឿងដៃជើងស្របជារដូវវស្សាផងនោះតារាចម្រៀងអុកសុគន្ធកញ្ញានិងស្វាមីរួមទាំងកូនប្រុសទាំងពីរបានធ្វើដំណើរទៅកំសាន្ត រយៈពេលខ្លីនៅប្រទេសអូស្ត្រាលីស្របជាមួយគ្នានោះការប្រកាសវិលមកកាន់ឆាកតន្ត្រីតាមរយៈការប្រគំតន្ត្រីសូឡូខនសឺតរបស់តារាចម្រៀងអុកសុគន្ធកញ្ញាក៏នឹងត្រៀមលេចរូបរាងនៅក្នុងពេលឆាប់ៗក្រោយអ្នកនាងបានអាក់ខានក្បាលមៃក្រូ ប្រមាណជាងកន្លះឆ្នាំតាមរយៈការចូលរួមបញ្ចេញមតិរបស់អ្នកគាំទ្រគឺជឿជាក់ថាតារាចម្រៀងអុកសុគន្ធកញ្ញានៅតែជាកំពូលតារានៅក្នុងប្រទេសហើយការប្រគំតន្ត្រីសូឡូខនសឺតរបស់អ្នកនាងនឹងទទួលជោគជ័យបើទោះអ្នកនាងមិនមានបទចម្រៀងផ្ទុះខ្លាំងនាពេល ប្រមាណខែចុងក្រោយនេះក៏ដោយអ្វីដែលកត់សម្គាល់ពេលនេះតារាចម្រៀងអុកសុគន្ធកញ្ញាត្រៀមប្រឡូកពេញទំហឹងតាមរយៈការបង្ហាញវត្តមាននៅក្នុងឆាកតន្ត្រីសូឡូខនសឺតនិងការធ្វើគណៈកម្មការនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកក្រៅពីនេះអ្នកនាងក៏ក្រោបបានតំណែងជាអ្នក តំណាងឲ្យផលិតផលមួយចំនួនដែរក៏ពីតារាដទៃទោះមានស្វាមីនិងមានកូនជាបន្តបន្ទាប់ដល់ទៅពីអ្នកដែរតែតារាចម្រៀងអុកសុគន្ធកញ្ញានៅតែមានសន្ទុះប្រជាប្រិយភាពខ្លាំងដដែលមួយវិញទៀតបើក្លែកមើលរូបសម្រស់និងការលេងស្ទីលតុបតែងខ្លួនក៏នៅតែស្រស់ស្អាតនិងទាក់ទាញជាងមុន មានការលន់មាត់ពីសំណាក់អ្នកគ្រប់គ្រងថាបច្ចុប្បន្នអុកសុគន្ធកញ្ញាស្រស់ស្អាតជាងកាលពីនៅលីវទៅទៀតមួយវិញទៀតក្រោយខ្លាយជាអ្នកម្ដាយអុកសុគន្ធកញ្ញាក៏តែងចេញមុខចែករំលែកចំណេះដឹងនោះក្នុងនាមជាអ្នកម្ដាយសម័យថ្មីជូនដល់អ្នកម៉ាក់ផ្សេងៗទៀតផងបាទ ហើយអត្ថបទព័ត៌មាននេះខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា